ថ្វាយគុំព្រះមេគុណទាំងពីរគណៈដោយសេចក្តីជ្រះថ្លាកណាគ្រប់ព្រះអង្គទាំងអស់ចរានពោអេដាមអបាខេតនិងញាតិញោមទាំងអស់គ្នាក្នុងថ្ងៃនេះខ្ញុំកណាក្នុងនាមព្រះរាជតំណាងរបស់ សម្ដេចព្រះមហាសមេធាធិបតីគតិបណ្ឌិតអំហេងសម្ដេចសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជា មានបិតិសោមនស្សបានមកទឹកដីបាត់ដំបង ទឹកដីវប្បធម៌ធម្មជាតិចង់ចូលរួមប្រសងយើងចំណុចមួយដែលយើងឈរជើងសម្រាប់ជាសាសនារបស់រដ្ឋជាទីគោរពសក្ការៈបូជារបស់ពុទ្ធបរិស័ទហ្នឹងយើងគួរយកចិត្តទុកដាក់រឿងអភិសមាចារការរៀបចំខ្លួនឲ្យល្អពាក្យសម្ដីសម្ដៅ កាយវិការការរៀបចំការរស់នៅឲ្យបានសមរម្យជាសមណៈជាអ្នកបួសដែលខុសពីកុហកអានឹងទើបយើងរក្សាគុណតម្លៃជាសាសនារបស់រដ្ឋនឹងបានចឹងហើយបានជានៅក្នុងវិន័យពុទ្ធសាសនាសំខាន់ណាស់ពេលបួសហើយគូត្រូវតែមានឧបជាជាអ្នកមើលសំបីតែបុគ្គលនោះជាព្រះអរហន្តក៏ដោយបួសភ្លាមត្រូវតែឧបជាជាអ្នកមើលប្រាប់ណែនាំរបៀបរស់នៅនិយាយស្ដីស្លៀកពាក់ធ្វើម៉េចឲ្យសមរម្យអញ្ចឹងខ្ញុំកណាគិតថាយើងទាំងអស់គ្នាប្រសង់បួសឲ្យជួនកាលឧបជានៅនេះខ្លួនឯងនៅនោះប៉ុន្តែត្រូវពឹងលើព្រះអង្គគ្រូចៅអធិការនាយកសាលានិងលោកគ្រូអ្នកគ្រូដែលបង្រៀនហ្នឹងជួយមើលអាកប្បកិរិយាជាលក្ខខណ្ឌតម្រូវតែម្ដងក្នុងការរៀបចំខ្លួនឲ្យជាអ្នកបួសដែលមានលក្ខណៈសមរម្យហ្នឹងគឺត្រូវមានការវឹកវើក្នុងវិន័យតម្រូវឲ្យនៅជាមួយឧបជា5ឆ្នាំដើម្បីសិក្សាអំពីការរៀបចំឥរិយាបថរស់នៅធម៌វិន័យបើនៅ5ឆ្នាំហើយអត់ចេះនៅមួយជីវិតតែម្ដងទោះជាបជន60ភាសាបួស60ភាសាក៏ត្រូវនៅជាមួយឧបជាដែរក្នុងន័យនេះខ្ញុំកណាថាភាពខ្ញុំកណាក៏នៅលើកឡើងថាយើងត្រូវពង្រឹងព្រោះនឹងវាជាគុណតម្លៃជាភាពខុសប្លែកមួយរបស់ព្រះសង្ឃពីប្រជាជនទូទៅគឺការរៀបចំឲ្យមានអភិសមាចារឲ្យល្អនឹងហ្មងហើយសំខាន់ជាងគេបួសហើយគឺត្រូវតែមានគ្រូឧបជាឬក៏អាចារ្យព្រះអង្គគ្រូចៅអធិការគ្រូជាដើមនិងចំណុចមួយចំណុចទី2តកតងនឹងរឿងរៀនសូត្រអានឹងខ្មែរយើងគេថាបួសរៀនហើយបវត្តរបស់បាត់ដំបងនេះសម្បូរអ្នកប្រាជ្ញច្រើនណាស់សម្ដេចវណ្ណរតអ៊ីវទួតបានជាសម្ដេចងារសម្ដេចមួយអង្គដែរឥឡូវបានសម្ដេចមួយអង្គទៀតណាសម្ដេចមហារីវង្សគេថាអញ្ចឹងគុណចាស់ទាំងអស់តតែដូចថាទ្រាំអត់មានអីខ្លាំងជាងរឿងទ្រាំឯងហើយរាល់ថ្ងៃនេះវាមានរឿងសបាយច្រើនលេងហ្គេមក៏សបាយ Facebook ក៏សបាយ TikTok ក៏សបាយហើយចឹងវាទាញលេងឲ្យចង់រៀនពីព្រោះរៀនវាពិបាកហើយអានេះវាស្រួលចឹងខ្ញុំកណាសង្ឃឹមថាព្រះអង្គគ្រូគណៈគ្រប់គ្រងតមានផែនការរឿងការប្រើប្រាស់ទូរស័ព្ទការប្រើប្រាស់ប្រព័ន្ធសង្គមនឹងឲ្យបានត្រឹមត្រូវបើមិនចឹងទេវាមកលួចប្លន់អនាគតរបស់ព្រះសង្ឃយើងរបស់យុវវ័យយើងជាការសិក្សាស្រាវជ្រាវបង្ហាញច្បាស់ណាស់រឿងការប្រើប្រាស់ប្រព័ន្ធសង្គមនឹងច្រើនលើសលប់ធ្វើឲ្យកើតជំងឺ stress depression រហូតអ្នកខ្លះទៅជារឿងចងកលុតទឹកអីក៏មានដែរដោយសារវាមានគេ bully ច្រើនអីចឹងណានៅក្នុងប្រព័ន្ធសង្គមនឹងប៉ះពាល់សតិអារម្មណ៍ការប្រៀបធៀបអីចឹងហើយជួនកាលការប្រើប្រាស់មិនទាន់មិនត្រឹមត្រូវអឺមួយចំណុចទៀតខ្ញុំកណាអឺលើករឿងប្រសងយើងរឿងឆាន់ភេសជ្ជៈមិនដឹងថាបាត់ដំបងនេះកាត់បន្ថយរឿងផ្អែមបានច្រើនអត់ទេគុណម្ចាស់គ្រប់ព្រះអង្គនៅទេអឺខ្ញុំកណាមានបទពិសោធន៍ខ្លួនឯងមួយក្មួយក្មួយនោះវាទៅធ្វើការនៅស្រុកក្រៅហើយស្រុកនោះវាសម្បូរអភេសជ្ជៈបើកម្លាំងហ្នឹងមួយថ្ងៃវាផ្អែមឆ្ងាញ់3កំប៉ុង5កំប៉ុងចុងក្រោយអាយុ8 10កើតទឹកនោមផ្អែមត្រឡប់មកវិញដេកពេទ្យអាយុ21ស្លាប់បាត់ហើយយើងមើលអាយុប៉ុណ្ណឹងកំពុងតែពេញរៀនសូត្រធ្វើការហើយកើតទឹកនោមផ្អែមហើយតើយើងទៅពឹងអីហើយប្រសងយើងនេះជាពិសេសអាឆាន់ភេសជ្ជៈពេលល្ងាចនេះត្រូវបរោយផ្អែមផ្អែមហ្នឹងទឹកនោមផ្អែមលឿនហ្មងអាយុខ្លីហើយមិនបែងទេគុណចាស់តលប្រយ័ត្នប្រយែងបើខ្ញុំកណាចង់ស្នើគុណចាស់អង្គគ្រូចៅដិកាអីនាំលោកឆាន់ឆ្នាំព្រះវិញព្រះអនុញ្ញាតឲ្យឆាន់ឆាន់អីគេគុណចាស់សាក់ទាយមើលឆាន់អីគេសមហើយនឹងអីគេកទួតព្រៃឆាន់ហើយអត់ចេះឃ្លានផ្អែមទេពីព្រោះអានោះជូរចង់ងាប់ហើយអាផ្អែមនេះឆាន់ច្រើនកាន់តែអីកាន់តែឃ្លានហើយបើកទួតព្រៃនិងសមឆាន់ហើយលែងឃ្លានបណ្ដោយវាចាល់ពេញពោះហ្មងអាសារធាតុជូរនោះវាលែងឲ្យឃ្លានហ្មងគេដូចអឺក្រៀមណាគេត្រាំអីចឹងទៅយើងឆាន់ទៅហើយឆាន់ទៅអត់សូវឃ្លានផ្អែមទេហើយពេលល្ងាចអត់មានបាយនៅក្នុងពោះនេះហើយឆាន់អាផ្អែមនោះងូជាតិស្ករសាហាវហ្មងហើយឆ្ងាញ់ណាមិនយូរហ្មងទេសាហាទឹកនោមផ្អែមណានេះគ្រោះថ្នាក់ណាស់អញ្ចឹងអឺសូមសូមឲ្យគុណចាស់ជួយរំលឹកគ្នាវាឆ្ងាញ់មែនប៉ុន្តែវាអាយុខ្លីអឺអាត្មាមិញអាដាមអាបានលើកមករឿងការរៀបចំវត្តអារាមអឺខ្ញុំកណាគិតថាយើងដល់ពេលត្រូវធ្វើវត្តឲ្យជាអារាមអារាមប្រែថាសួនសួនច្បារកន្លែងដែលគេមកហ្នឹងគេសប្បាយចិត្តគុណចាស់អ្នករៀនបាលីដឹងហើយយើងកលេចមើលទៅសម័យព្រះវត្តដំបូងគេវត្តវេលវ័នគឺជាឧទ្យានវត្តចេតពុនក៏ជាឧទ្យានវត្តរបស់ពេទ្យជីវកកោមារភ័ត្រវត្តវេសដើមស្វាយប្រកេនបងព្រៃស្វាយប្រកេនព្រះអង្គក៏ជាឧទ្យានវត្តណាក៏ដោយភាគច្រើនជាឧទ្យានទាំងអស់ដើម្បីតែវត្តរបស់នាងអំពៈបាលីស្ត្រីផ្កាមាសអំពវនារាមនោះក៏ជាព្រៃស្វាយដែរអញ្ចឹងយើងមើលខ្ញុំកណានៅអីមជ្ឈនីខាងកំពង់ចាមមជ្ឈនីខាងទលេបាសាក់អីនេះគេសល់ដើមដើមអីគូចេះគេពិចារណាទៅតាមវត្តដើមអីគេដើមកគីកគីនៅសល់ច្រើនហើយវត្តនៅបាត់ដំបងនេះវត្តបុរាណច្រើនណាស់ហើយបើយើងកែច្នៃតិចតួចដើម្បីឲ្យបានជាវត្តអារាមយើងមិនបាននៅក្បែរខេត្តនេះឯកឧត្តមរៀបចំសួនបើខ្ញុំកណាថាវត្តអារាមអាចក្លាយទៅជាសួនសហគមន៍បានអឺខ្ញុំកណានៅវត្តគុលទឹងសូម្បីទោះនិយាយដើមវត្តខ្លួនឯងតិចដី6 10ហិកតាប៉ុន្តែបែងចែកសួនសាធារណៈមកសឹងថាអឺ2ភាគ3ឯសួនសាធារណៈរួមទាំងទីសក្ការៈបូជាកន្លែងហ្នឹងសល់ពីហ្នឹងកត់ប្រសង់ហើយនឹងតូបយាយហើយក្រៅពីហ្នឹងសសួនទាំងអស់ហើយចែកដីចែកដីខ្ញុំកណាដាក់នៅក្រោមពហិរកន្លែងដាក់ធាតធ្វើនោះក្រោមពហិរនោះដាក់ថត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 បើយើងធ្វើចែកដី ក្នុងវត្តធ្វើតែ100 200ពេញវត្តខ្ញុំកណាធ្វើ3 4000ថតនៅក្នុងក្រមវិហារនោះដាក់មកអស់ហើយអត់មានឃើញចេតិយអីមួយទៀតអាហ្នឹងយើងជួយកាត់បន្ថយការប្រើប្រាស់ដីវត្តអញ្ចឹងយើងចូលរួមទាំងអស់គ្នាដើម្បីលើកតម្លៃពុទ្ធសាសនាคล้ายជាវត្តអារាមคล้ายជាទីសក្ការៈបូជាคล้ายជាសួនបើមិនចឹងទេយូរយូរទៅអឺលែងคล้ายជាសួនคล้ายទៅជារឿងអីផ្សេងមួយទៀតដែរនឹងចំណុចមួយមួយចំណុចទៀតខ្ញុំកណាគិតថាអឺទម្លាប់ស្អាតគុំចាស់រឿងរឿងស្អាតនេះมันអាចនិយាយម្ដងបានទេខ្ញុំកណានៅវត្តដែរគ្រាន់តែនិយាយតែរឿងដាក់សម្រាមក្នុងធុងផែនិយាយ3ឆ្នាំតម្រាំតែចេះដាក់សម្រាមក្នុងធុងគ្រាន់តែដូរពីដាក់សម្រាមក្នុងធុងមកដាក់អាថង់សម្រាមក្នុងធុងនេះដើម្បីសំណុកយកចេញកុំឲ្យពិបាកលីទាំងធុងទៅនិយាយ2 3ឆ្នាំទេគ្រាន់តែដាក់ថង់នៅក្នុងហ្នឹងបាទឥឡូវខ្ញុំកណាជាទម្លាប់វត្តគឺថាប៉ុនហើយមនុស្ស10000នាក់ក៏ដោយព្រលឹមឡើងត្រូវតែវត្តស្អាតវិញហ្មងអត់ឲ្យមានសម្រាមវិញបើមិនបើបើមានមានសម្រាមក៏នៅសម្រាមនៅកន្លែងធុងដែរឲ្យគេជួយប្រមូលដាក់ឲ្យអស់ចង់បដោះគំនិតមួយថាយើងយើងចង់ឲ្យកន្លែងស្អាតយើងត្រូវចូលរួមទាំងអស់គ្នាអត់អាចសង្ឃឹមអ្នកណាមួយមកសម្អាតឲ្យយើងបានទេហើយសម្អាតកន្លែងខ្ញុំកណាធ្លាប់មានខ្លួនឯងអឺដល់ពេលនៅទទួលលោកចឹងហើយលោកមកពីណាពីណីមកនៅកត់ហ្នឹងហើយលោកមិនដែលបានអប់រំរឿងទុកដាក់សម្រាមអីហ្នឹងលោកឆាន់មីហើយបោះតាមប្អួចមកហើយកណាដើរតាមហ្នឹងទៅត្រូវបោះគេទៅបានន័យថាលោកនៅវត្តលោកហ្នឹងអ្នកដឹកនាំហ្នឹងអត់បានប្រាប់ថាសម្រាមត្រូវដាក់មិនអីត្រូវឆាន់ហើយគឺបោះតាមប្អួចចឹងបណ្ដោយអាហ្នឹងមានន័យថាទម្លាប់ចឹងបានអភិសមាចារល្អទៅបានគឺត្រូវការមានការឲ្យធ្វើការឲ្យជាទម្លាប់ដាស់តឿនឲ្យរឿយរឿយអឺមួយចំណុចទៀតរឿងការសិក្សាដែលអមជាមួយនឹងពុទ្ធិកសិក្សាពុទ្ធិកសិក្សាខ្ញុំកណាទុកចិត្តលើគុណចាស់ព្រះអង្គគ្រូអ្នកគ្រប់គ្រងប៉ុន្តែចំណុចមួយដែលយើងមិនគួរមើលរំលងរឿងការសិក្សាបត្រៃបិដកដែលគណៈសង្ឃយុទាំងពីរគណៈក្រសួងធម្មការរាជរដ្ឋាភិបាលបានអនុញ្ញាតឲ្យមានកម្មវិធីអានបត្រៃបិដកប្រចាំឆ្នាំនេះជាដើមខ្ញុំគណៈថាប្រសង់យើងណាមិនអាចចោលរឹសនឹងបានទេរឹសនៃការអប់រំរបស់ពុទ្ធសាសនាគឺបត្រៃបិដកខ្ញុំគណៈប្រកេតជាយោបល់មួយគុណចាស់តាមវត្តបើគ្មានពេលអានបត្រៃបិដកអីទេពេលសូត្រថ្លៃគុំព្រះពេលល្ងាចទុកពេល4 10នាទីបាទអានបត្រៃបិដកធ្វើម៉េចឲ្យលោកធ្លាប់ថាបិដកហ្នឹងអីគេអូបិដកនេះប្រសូតនេះបិដកនេះប្រសូតនេះធ្វើម៉េចឲ្យលោកជាប់ចិត្តហើយរៀនស្វែងយល់តិចតិចតិចទៅលោកមានពេលខ្លួនលោកលោកអាចអានបន្ថែមខ្លួនបើមិនចឹងទេបិដកទុកថ្វាយគុំក្នុងទូបដ ாய் អាហ្នឹងយើងបាត់រឹសយើងអត់បានបដោះពូជអឺគ្រឹះរបស់ពុទ្ធសាសនានៅក្នុងខ្លួនយើងអញ្ចឹងភ្ជាប់ជាមួយនឹងពុទ្ធិកសិក្សានេះខ្ញុំកណាសំណូមពរថាបើអាចមានពេលជួយបញ្ចូលកម្មវិធីអានបត្រៃបិដកពេលថ្លែងគុំឲ្យ4 10នាទីអញ្ចឹងក៏ជារឿងមួយល្អកណាមកពីចំណុចទៀតចប់ហើយកណាអឺពីរឿងការចេះដឹងគុណខ្ញុំកណាពេលខ្លះចាប់អារម្មណ៍ពេលខ្លះយើងទៅលើនឹងរៀនសូត្រនៅនឹងអីចឹងទៅដល់ពេលចេញពីនឹងទៅគូស្ងាត់ទៅមិនសូវបាននឹកនីជួយទំនុកម្រងណាអាហ្នឹងជាលក្ខណៈមួយខ្វះការដឹងគុណហើយទោះជាយ៉ាងណាក៏ដោយយើងមិនអាចលុបគុណកន្លែងនឹងបានដែរភូមិស្រុកកំណើតយើងក្តីកន្លែងដែលយើងបានទទួលចំណេះដឹងខ្ញុំក៏ថាដោយផ្ទាល់តាមពិតទៅវត្តនិគលវត្តគល់ទឹងមានដើមកំណែពីបាត់ដំបងទៅអង្គគ្រូលោកគ្រូទឹមសឿតចេញពីបាត់ដំបងទៅ ចេញពីវត្តកផែងខ្ញុំកណាក៏ធ្លាប់មកនៅបាត់ដំបងខ្ញុំកណានៅវត្តស្ដីវត្តស្ដីហើយចេញពីស្ដីមកបានទៅភ្នំតាក្រៀមនៅក្នុងលាងបានបន្តិចដែរអញ្ចឹងមានអនុស្សាវរីយ៍ជាមួយបាត់ដំបងនេះខ្លះដែរអញ្ចឹងទាំងអស់គ្នាមិនថាជាយើងជាប្រសង់ជាប្រសក់ញាតិញោមពុទ្ធបរិស័ទទេកុំឲ្យភ្លេចរឹសរបស់យើងធ្វើម៉េចយើងសម្ដែងការដឹងគុណចំពោះអ្នកដែលបានជួយទំនុកម្រងយើងបើមិនចឹងទេវប្បធម៌ភ្លេចហ្នឹងវាធ្វើឲ្យខ្លីវាអត់លូតទៅខ្ពស់ហេចំណុចមួយទៀតរឿងការជួយទៅក្នុងសង្គមវិញមុននឹងយើងជួយគេចាំបាច់ត្រូវជួយខ្លួនឯងសិនចាំបាច់ត្រូវរៀនសូត្រឲ្យចេះដឹងសិនថ្ងៃមុនព្រះអង្គគ្រូវិជាកោវិទ្យនិយាយពីរឿងមុននឹងទៅទេសនាគេតោះតែយើងចេះដែរតែយើងចេះអត់ច្បាស់ទៅទេសនាគេស្ដាប់ទេសខុសទៅទៀតអញ្ចឹងការជួយសង្គ្រោះដោយការប្រព្រឹត្តសិលសមាធិបញ្ញាឲ្យបានល្អរៀបចំខ្លួនឲ្យបានត្រឹមត្រូវសមរម្យគួរជាទីជ្រះថ្លាឈ្មោះថាបានជួយឲ្យកើតសទ្ធាជ្រះថ្លាដល់ពុទ្ធបរិស័ទយើងជួយខ្លួនយើងផងហើយគ្រាន់តែការរៀបចំខ្លួនឲ្យល្អប៉ុណ្ណឹងណាក៏ឈ្មោះថាញ៉ាំងសេចក្តីជ្រះថ្លាពុទ្ធបរិស័ទឲ្យកើតឡើងគាត់មានសទ្ធាជួយមួយផ្នែកដែរហើយនឹងមួយចុងក្រោយគឺរឿងការធ្វើធម្មទេសនាជាប្រចាំបើភាសាក្នុងប្រសូតលោកហៅថាការបំពួកភ្នក់ដើម្បីដេញមូសក្នុងន័យនេះគឺយើងជាប្រសង់ដែលបានរៀនសូត្រធម៌អាហើយពុទ្ធបរិស័ទដែលគាត់វិវល់វល់វក់ការងារនៅផ្ទះនៅសបែងគាត់មានពេលមកវត្តណាកុំភ្លេចនិយាយជាធម៌ជាអាបន្តិចបន្តួចអីបើខ្ញុំកណាផ្ទាល់ទៅសូត្រមុនការក៏ឲ្យអាវាតទៅឡើងផ្ទះក៏ឲ្យអាវាតបកក់កូនក៏ឲ្យអាវាតខួបកំណើតក៏ឲ្យអាវាតកាត់ចំណងដៃក៏ឲ្យអាវាតគេមិននិមន្តក៏ឲ្យអាវាតដែរពីព្រោះវាអត់មានពេលច្រើនណាស់ទៅអង្គុយលើក្រែតដើម្បីគេព្រមមាចាក់លោកាហ្នឹងវាងាយហីអញ្ចឹងខ្ញុំកណាឆ្លៀតពេលតែ3នាទីក៏និយាយដែរ5នាទីក៏និយាយដែរហេតុអីបានចេះតែព្យាយាមនិយាយពីព្រោះញាតិញោមមិនងាយមានពេលមកជួបយើងទេមិនងាយមានពេលមកវត្តទេអញ្ចឹងដើម្បីបញ្ជ្រាបធម៌អាការអប់រំពុទ្ធសាសនាគឺត្រូវតែឆ្លៀតហ្មងដូចតែពុទ្ធពីសម័យព្រះមុនបណ្បាតទេសនាឲ្យញាតិញោមតាមផ្លូវឃើញគុណចាស់អង្គខ្លះចំនួនដោយការសូត្រធម៌អភិវាទទៅសីលេសភវតសម្មាក៏លោកសូត្រយេធម្មាហេតុបពវាឬក៏ស្អីចឹងទៅមរោពពាំងមាធម្មាទៅប្រែទៅល្អតាខ្លីមែនប៉ុន្តែញាតិញោមស្ដាប់បានអញ្ចឹងការបំពួកភ្នក់ក្នុងពុទ្ធសាសនាគឺការឧស្សាហ៍សម្ដែងធម៌ញឹកញាប់តិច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 កុំឲ្យគ្រាន់តែញោមមកទៅនិយាយពីនេះពីនោះបងប្អូនចដូនមួយតិចពីប្តីកូនអីចឹងទៅវាជារឿងភាសាអ្នកស្រុកហ្នឹងតិចតួចបានប៉ុន្តែហើយត្រូវទាញមកចូលក្នុងធម៌បើមិនចឹងទេញាតិញោមអត់ទទួលបានចំណេះដឹងពីវត្តអារាមពីព្រះសង្ឃក៏អត់ជ្រាបទេជ្រាបបានរឿងប្រពៃណីពេលជុំបិណ្ឌចូលឆ្នាំមកវត្តតែប៉ុណ្ណឹងប៉ុន្តែជ្រាបបេះដូងពុទ្ធសាសនាគឺយើងត្រូវតែបញ្ជ្រាបជារឿយរឿយអញ្ចឹងខ្ញុំកណាចូលរួមប៉ុណ្ណឹងសូមប្រគេនពរព្រះមេគុណព្រះមន្ត្រីសង្ឃព្រះជាគណៈនិងសាមណសិស្សនិងសូមជូនពរឲ្យឧត្តមអបាខែថ្នាក់ដឹកនាំត្រីរាជការលោកគ្រូអ្នកគ្រូសាមណសិស្សនិស្សិតទាំងអស់សូមជួបប្រទះតែនឹងពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាតឡើយសូមអនុមោទនា